ចូលនៅនាងកញ្ញាជាទីមេត្រីចាយើងងាកមកព័ត៌មានតកតងនឹងនយោបាយក្នុងស្រុកនៅថ្ងៃនេះវិញចាលោកសំរងស៊ីប្រធានស្ដីទីគណៈបកសង្គ្រោះជាតិអះអាងថាលោកយមត្រីហ៊ុនសែនគឺជាអ្នកបញ្ជាឲ្យកជបមិនចុះឈ្មោះគណៈបកភ្លើងទៀនក្នុងបញ្ជីឈ្មោះគណៈបកនយោបាយសម្រាប់ចូលរួមប្រកួតប្រជែងការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនៅក្នុងខែកក្កដាខាងមុខតើមានមូលហេតុអ្វីបានជាលោកសំរងស៊ីអះអាងថាលោកហ៊ុនសែនជាអ្នកនៅពីក្រោយខ្នងនៅក្នុងរឿងនេះចាសូមអញ្ជើញលោកនាងស្ដាប់បទសម្ភាសន៍រវាងលោកទីនសកលយាជាមួយនឹងលោកសំរងស៊ីអំពីរឿងនេះដូចតទៅគណៈបកភ្លើងទៀនគឺជាគណៈបកប្រឆាំងមួយដែលគេរំពឹងថាក្រោយពីរបបលន់សាររំលាយគណៈបកសង្គ្រោះជាតិទៅគឺមានតែភ្លើងទៀននេះទេដែលអាចជាក្តីសង្ឃឹមសម្រាប់អ្នកប្រជាធិបតេយ្យក៏ប៉ុន្តែឥឡូវនេះមើលឃើញជាក់ស្ដែងហើយកោជបមិនអនុញ្ញាតឲ្យចុះឈ្មោះសម្រាប់ការបោះឆ្នោតនៅពេលខាងមុខទេសម្រាប់អាយដាមដែលជាស្ថាបនិកគណៈបកសំរងស៊ីហើយគណៈបកនេះបានបដូរឈ្មោះមកជាគណៈបកភ្លើងទៀននេះទៅវិញអាយដាមមើលឃើញបែបណាដែរចំពោះការមិនអនុញ្ញាតឲ្យចូលរួមការបោះឆ្នោតនេះបាទទាំងអស់គ្នាឃើញថាលោកហ៊ុនសែនជាមនុស្សកំសាកហើយជាមនុស្សខូចកំសាកពីព្រោះគាត់ខ្លាចគណៈបកភ្លើងទៀនដូចគាត់ខ្លាចគណៈបកសង្គ្រោះជាតិកាលពីឆ្នាំ2017គាត់បានរំលាយគណៈបកសង្គ្រោះជាតិដើម្បីរារាំងមិនឲ្យគណៈបកសង្គ្រោះជាតិចូលរួមក្នុងការបោះឆ្នោតឆ្នាំ2018ឥឡូវនៅខែឧសភា2023នេះគាត់បញ្ជាឲ្យកជបរៀបរៀងមិនឲ្យគណៈបកភ្លើងទៀនឈរឈ្មោះមិនឲ្យគណៈបកភ្លើងទៀនដាក់បេក្ខជនឈរឈ្មោះក្នុងការបោះឆ្នោតថ្ងៃ23ខែកក្កដាឆ្នាំ2023នេះនៅសល់តែ2ខែទៀតហ៊ុនសែនជាមនុស្សខូចគាត់កំសាកហើយគាត់ប្រើល្បិចខូចមិនអោយគណៈបកភ្លើងទៀនឈរឈ្មោះក្នុងការបោះឆ្នោតពីព្រោះគាត់ដឹងថាបើគណៈបកភ្លើងទៀនឈរឈ្មោះក្នុងការបោះឆ្នោតគាត់នឹងចាញ់ដោយគាត់ភ័យចាញ់គណៈបកសង្គ្រោះជាតិអញ្ចឹងដែរបាទអាយដាមបានលើកពីហេតុផលចម្បងថាលោកហ៊ុនសែនខ្លាចខ្លាចចាញ់ការបោះឆ្នោតនេះតែម្ដងក៏ប៉ុន្តែអ្វីដែលជាសំខាន់បើយើងមើលអំពីហេតុផលរបស់កោជបដែលថាធ្វើតាមនីតិវិធីរបស់កោជបថាគណៈបកភ្លើងទៀនខ្វះឯកសារដើមអីនោះជាដើមនោះបាទអានេះគ្រាន់តែជាលេសជាលេសរដ្ឋបាលជាលេសដ៏ថោកទាបជាទីបំផុតហើយលេសនឹងវាមិនទំនងទាល់តែសោះក្រសួងមហាផ្ទៃបានចេញលិខិតជាផ្លូវការមួយកាលពីថ្ងៃ5ឧសភាប្រហែលថ្ងៃមុននេះទទួលស្គាល់ថាគណៈបកភ្លើងទៀនជាគណៈបកនយោបាយស្របច្បាប់រួចទៅហើយលិខិតចុងក្រោយបំផុតរបស់ក្រសួងមហាផ្ទៃមានខ្លឹមសារគ្រប់គ្រាន់ហើយថាគណៈបកភ្លើងទៀនជាគណៈបកស្របច្បាប់អាចឈរឈ្មោះបោះឆ្នោតដូច្នេះរឿងអីទៅរកឯកសារតាំងពីឆ្នាំ1998មួយទៅវាមិនតំណងទៀតពីព្រោះកាលពីឆ្នាំ1998ក្រសួងមហាផ្ទៃបានចេញលិខិតឲ្យគណៈបកសំរងស៊ីពេលនោះគណៈបកសំរងស៊ីដល់ឆ្នាំចាប់ពីឆ្នាំ2017ទៅគឺគណៈបកភ្លើងទៀនដូច្នេះលិខិតអ្វីហើយមានលិខិតជាបន្តបន្ទាប់របស់ក្រសួងមហាផ្ទៃទទួលស្គាល់គណៈបកភ្លើងទៀនវាគ្រប់គ្រាន់ទៅហើយចាំបាច់ទៅរកលិខិតឯកសារពីឆ្នាំ2018ដែលក្រសួងមហាផ្ទៃគឺលោកសោកខេងខ្លួនឯងបានចេញឲ្យគណៈបកសំរងស៊ីនោះវាមិនចាំបាច់វាមិនតំណងទាល់តែសោះពីព្រោះគណៈបកភ្លើងទៀនបានធ្វើសមាជប្រមាណលើកប្រមាណសាហើយក្រសួងមហាផ្ទៃលោកសោកខេងបានទទួលស្គាល់សមាជគណៈបកភ្លើងទៀនគឺទទួលស្គាល់គណៈបកភ្លើងទៀនតែម្ដងវាគ្រប់គ្រាន់ទៅហើយបើយើងនិយាយពីខ្លឹមសារពីព្រោះកោជបគ្រាន់តែត្រូវពិនិត្យថាតើគណៈបកភ្លើងទៀនមានភាពស្របច្បាប់ទទួលស្គាល់ដោយក្រសួងមហាផ្ទៃឬទេដោយខ្ញុំនិយាយបាញ់មិញក្រសួងមហាផ្ទៃទទួលស្គាល់ច្រើនលើកច្រើនសារគណៈបកសង្គ្រោះជាតិរួចទៅហើយក្រោយពីឆ្នាំ2017រឿងអីឡើងទៅដល់ឆ្នាំ1998សួររកឯកសារតាក់ទងជាមួយគណៈបកសំរងស៊ីនេះគ្រាន់តែជាលេសទេលោកហ៊ុនសែនគាត់ទាល់ច្រកគាត់គ្មានលេសអ្វីក្រៅពីរករឿងធ្វើ
ធ្វើទុកបុកម្នេញគណៈបកភ្លើងទៀនមិនឲ្យគណៈបកភ្លើងទៀនឈរឈ្មោះតែប៉ុណ្្នឹងបាទអៃដាមមានប្រសាសន៍ថាលោកហ៊ុនសែនរកលេសទេមិនឲ្យគណៈបកភ្លើងទៀនចូលរួមបោះឆ្នោតនេះតើអាយទេដែលថាលោកហ៊ុនសែនអាចគិតថាគណៈបកភ្លើងទៀននឹងជាប់ពាក់ព័ន្ធជាមួយអៃដាមបាទមែនរឿងអញ្ចឹងទេរឿងធំគឺលោកហ៊ុនសែនគាត់ចង់ផ្ទេរអំណាចឲ្យកូនកូនគាត់លោកហ៊ុនម៉ាណែតឲ្យធ្វើនាយករដ្ឋមន្ត្រីជំនួសគាត់ក្រោយពីការបោះឆ្នោតហើយហ៊ុនសែនបានឲ្យហ៊ុនម៉ាណែតឈរជាបេក្ខជនលេខ1នៅទីក្រុងភ្នំពេញហើយគាត់ដឹងថារាជធានីភ្នំពេញគឺគណៈបកប្រឆាំងខ្លាំងណាស់សូមរំលឹកថាកាលពីឆ្នាំ2003គណៈបកសំរងស៊ីបានទទួលជ័យជំនះលើគណៈបកប្រជាជនកម្ពុជាកាលពីឆ្នាំ2003នោះគណៈបកសំរងស៊ីបានទទួល7អាសនៈលើ12អាសនៈនៅទីក្រុងភ្នំពេញគណៈបកប្រជាជនបានតែ5អាសនៈទេហើយគណៈបកសំរងស៊ីបាន7អាសនៈដល់ឆ្នាំ2013គណៈបកសង្គ្រោះជាតិក៏ឈ្នះគណៈបកប្រជាជនម្ដងទៀតនៅរាជធានីភ្នំពេញនេះគណៈបកសង្គ្រោះជាតិបានទទួល7អាសនៈដែរហើយគណៈបកប្រជាជនបានទទួលតែ5អាសនៈទេគឺចាញ់គណៈបកសង្គ្រោះជាតិហើយចាញ់តាំងពីគណៈបកសំរងស៊ីម្ល៉េះអញ្ចឹងលោកហ៊ុនសែនគាត់ដឹងថាលោកហ៊ុនម៉ាណែតលើកនេះនឹងចាញ់គណៈបកភ្លើងទៀនហើយពីព្រោះកម្លាំងគណៈបកកម្លាំងប្រជាធិបតេយ្យខ្លាំងណាស់នៅទីក្នុងភ្នំពេញមនុស្សចេះដឹងច្រើនគេទទួលព័ត៌មានច្រើនលោកហ៊ុនសែនមិនអាចធោះអ្នកភ្នំពេញបានងាយទេហើយខ្ញុំដឹងថាគាត់បានឲ្យគេស្ទាបស្ទង់មតិថាបោះឆ្នោតនេះបើគណៈបកភ្លើងទៀនឈរនៅទីក្នុងភ្នំពេញតើលទ្ធផលវាទៅជាយ៉ាងម៉េចហើយលទ្ធផលគឺគណៈបកប្រជាជនកម្ពុជានឹងចាញ់គណៈបកភ្លើងទៀនដោយគណៈបកប្រជាជនចាញ់គណៈបកសង្គ្រោះជាតិឆ្នាំ2013ហើយគណៈបកប្រជាជនចាញ់គណៈបកសំរងស៊ីនៅឆ្នាំ2003អញ្ចឹងហើយបើឲ្យភ្លើងទៀនឈរនៅភ្នំពេញគឺគណៈបកប្រជាជនចាញ់ទៀតហើយហ៊ុនម៉ាណែតអាចបានធ្វើនាយករដ្ឋមន្ត្រីទេពីព្រោះវាខ្មាស់គេវាអាម៉ាស់ចង់ផ្ទេរអំណាចឲ្យកូនប៉ុន្តែអាកូននោះចាញ់ឆ្នោតគណៈបកភ្លើងទៀនអញ្ចឹងធ្វើនាយករដ្ឋមន្ត្រីអាចបានទេវាអាចមានមូលដ្ឋានអីឲ្យគេគោរពមានអត់មានភាពស្របច្បាប់អីតលតែសោះអានឹងវាលក្ខណៈប្លន់អំណាចពីរះទៀតហើយអញ្ចឹងនឹងឯមូលហេតុសំខាន់បំផុតគឺហ៊ុនសែនដឹងខ្លួនថាបើគណៈបកភ្លើងទៀនដាក់បេក្ខជនឲ្យឈរឈ្មោះទូទាំងប្រទេសហើយជាពិសេសឈរឈ្មោះនៅភ្នំពេញគណៈបកប្រជាជនកម្ពុជាដឹកនាំដោយហ៊ុនម៉ាណែតនៅទីក្រុងភ្នំពេញនឹងចាញ់គណៈបកភ្លើងទៀនអញ្ចឹងគម្រោងផ្ទេរអំណាចរបស់គាត់នឹងវានឹងបរាជ័យបាទអរគុណអាដាមករណីនេះយើងមើលឃើញថាទស្សនៈវិភាគក៏លើកឡើងដែរថាគណៈបកភ្លើងទៀនគឺជាដួងព្រលឹងនៃអ្នកប្រជាធិបតេយ្យជានិមិត្តរូបនៃអ្នកប្រជាធិបតេយ្យហើយជាក្តីសង្ឃឹមចុងក្រោយដែលបន្ទាប់ពីបាត់បង់គណៈបកសង្គ្រោះជាតិទៅឥឡូវនឹងគណៈបកភ្លើងទៀនមិនអាចចូលរួមបោះឆ្នោតបានតើអ្នកប្រជាធិបតេយ្យខ្លួនឯងគួរធ្វើបែបណាទៅវិញសូមរក្សាកម្លាំងគេបានបំបត្តិសម្លេងគណៈបកសង្គ្រោះជាតិតែគណៈបកភ្លើងទៀនបានចេញជារូបរាងដើម្បីប្រមូលផ្ដុំកម្លាំងប្រជាធិបតេយ្យហើយយើងជាអ្នកតស៊ូដើម្បីសេរីភាពដើម្បីយុត្តិធម៌អ្នកតស៊ូដូចជាអ្នកប្រយុទ្ធគឺយើងត្រូវការបន្ទាយយើងត្រូវការទុំអញ្ចឹងហើយបានឥឡូវមានគណៈបកភ្លើងទៀនជាបន្ទាយផងជាទុំផងដើម្បីរក្សាកម្លាំងប្រជាធិបតេយ្យកម្លាំងប្រជាធិបតេយ្យត្រូវមានបន្ទាយក្រមទង់មួយដើម្បីទទួលការណែនាំទទួលការបំពាក់ទឹកចិត្តទទួលសម្ភារៈដើម្បីឲ្យកម្លាំងនោះបន្តវិជ្ជមានរបស់ខ្លួនផងបន្តការតស៊ូរបស់ខ្លួនផងទោះជាការតស៊ូជួបការលំបាកពេលនេះយើងត្រូវតែរក្សាកម្លាំងទាំងអស់នោះដើម្បីយកទៅប្រើប្រាស់ពេលក្រោយបើយើងមិនមានបន្ទាយបើយើងមិនមានទុំអ្នកប្រយុទ្ធច្បាស់ជារតាត់រតាយពេលណាត្រូវការប្រមូលផ្ដុំកម្លាំងកម្លាំងរតាត់រតាយពិបាកប្រមូលផ្ដុំណាតែឥឡូវយើងមានគណៈបកភ្លើងទៀនទោះជាគេឲ្យបោះឆ្នោតឬមិនឲ្យបោះឆ្នោតយើងត្រូវតែរក្សាកម្លាំងរបស់យើងដដែលកម្លាំងរបស់យើងទាំងអស់បាទអាយដាមតើរក្សាកម្លាំងបែបណាបើបន្ទាយឬក៏ទុងនឹងមិនអាចឈរបានហើយតើរក្សាកម្លាំងបែបណាទៅបាទមិនអាចឈរបានពេលនេះ
ប៉ុន្តែវាអាចមានការប្រែប្រួលឥឡូវគណៈបកសង្គ្រោះជាតិដែលខ្ញុំធ្វើជាតំណាងនៅក្រៅប្រទេសយើងកំពុងតែធ្វើយុទ្ធនាការឲ្យគេកោតទោសមិនត្រឹមតែកោតទោសទេគឺមិនទទួលស្គាល់មិនទទួលស្គាល់រដ្ឋាភិបាលថ្មីណាមួយដែលចេញមកពីការបោះឆ្នោតដែលគ្មានវត្តមានគណៈបកភ្លើងទៀនការបោះឆ្នោតបែបហ្នឹងគឺជាការបោះឆ្នោតคลายคลายបោះឆ្នោតលេងសើចដូច្នេះរដ្ឋាភិបាលដែលចេញពីការបោះឆ្នោតបែបហ្នឹងក៏ជារដ្ឋាភិបាលលេងសើចដែរខ្ញុំជឿថាអន្តរជាតិអត់ទទួលស្គាល់ទេការបោះឆ្នោតដែលមិនមានការចូលរួមពីគណៈបកភ្លើងទៀនឯដំបញ្ហាសំខាន់ពៀននីវឲ្យអន្តរជាតិមិនទទួលស្គាល់រដ្ឋាភិបាលកើតចេញពីការបោះឆ្នោតដែលឯដំហៅថាជាការបោះឆ្នោតខ្លាំងខ្លាយហ្នឹងយើងមើលឃើញថាមិនមែនជាលើកទី1ទេតាំងពីឆ្នាំ2018មកក្រោយពីរំលាយគណៈបកសង្គ្រោះជាតិផ្ទុយទៅវិញរដ្ឋាភិបាលរបស់លោកហ៊ុនសែននៅតែដើរទៅមុខហើយប្រទេសមួយចំនួនហ្នឹងគឺថានៅតែមានទំនាក់ទំនងការទូតជាមួយគ្នាដដែលហ្នឹងឯដំបាទខុសគ្នាឆ្ងាយឆ្នាំ2023នេះទង្វើលោកហ៊ុនសែនផ្ទួនគ្នារំលាយគណៈបកសង្គ្រោះជាតិ2017ហើយរៀបរៀងមិនអោយគណៈបកភ្លើងទៀនដាក់បេក្ខជនឈរឈ្មោះឆ្នាំ2023គឺថាទង្វើរបស់ហ៊ុនសែននឹងវាធួនធ្ងរហួសហេតុហើយអញ្ចឹងបានគេនឹងដកភាពស្របច្បាប់ពីរបបហ៊ុនសែនមានន័យថាហ៊ុនសែនមិនអាចដើរខ្ចីលុយគេទៀតបានទេពីព្រោះដើម្បីខ្ចីលុយពីស្ថាប័នហិរញ្ញវត្ថុអន្តរជាតិដូចជាធនាគារពិភពលោកធនាគារអភិវឌ្ឍន៍អាស៊ីសូម្បីតែខ្ចីលុយពីប្រទេសជាមិត្តទាល់តែរបបហ៊ុនសែនមានភាពស្របច្បាប់ប៉ុន្តែដល់ហ៊ុនសែនធ្វើអាក្រក់ហួសហេតុគេនឹងដកភាពស្របច្បាប់ពីរបបហ៊ុនសែនហើយរបបហ៊ុនសែននេះมันអាចដើរខ្ចីលុយគេដូចមុនបានច្រើនសន្ធឹកសន្ធាប់យកមកខ្ជះខ្ជាយយកមកប្រព្រឹត្តអំពើពុករលួយដូចគាត់បានធ្វើមកទល់នឹងពេលនេះទេហើយគេក៏ឈប់រកស៊ីជាមួយហ៊ុនសែនដែរពីព្រោះហ៊ុនសែនយកផ្លាក់នៃរដ្ឋាភិបាលស្របច្បាប់ដើម្បីរកស៊ីខលខូចជួញដូរមនុស្សជួញដូរគ្រឿងញៀនបើកបនកាស៊ីណូឲ្យមានជាសកធ្វើការឲ្យក្រុមហ៊ុនទុច្ចរិតអ្វីដែលហ៊ុនសែនធ្វើជាសកម្មភាពខុសច្បាប់នោះគឺគាត់ធ្វើក្រោមផ្លាស់រដ្ឋាភិបាលមួយដែលអន្តរជាតិទទួលស្គាល់តែឥឡូវទង្វើហ៊ុនសែនវាអាក្រក់ពេកគេឈប់ទទួលស្គាល់ដូច្នេះគាត់មិនអាចរកស៊ីខលខូចបានដូចមុនទៀតទេអញ្ចឹងរបបហ៊ុនសែននឹងបាត់បង់ប្រាក់ចំណូលច្រើនណាស់ខ្ញុំជឿថាសេដ្ឋកិច្ចក្រមការដឹកនាំរបស់ហ៊ុនសែននេះសេដ្ឋកិច្ចនឹងជួបប្រទះវិបត្តិមួយដ៏ធ្ងន់ធ្ងរដែលធ្វើឲ្យរបបហ៊ុនសែននឹងខ្លួនឯងគឺពិបាកបន្តការងាររបស់ខ្លួនទៅមុខទៀតបាទអាដាមអរគុណច្រើនចុងក្រោយនេះឃើញថាអាដាមកំពុងតែនៅឯទីក្រុងព្រុចសែលកំពុងចូលរួមប្រជុំអន្តរជាតិមួយដែលនិយាយអំពីទូនទីរបស់គណៈបកនយោបាយតស៊ូមតិដើម្បីប្រជាធិបតេយ្យនឹងតើកិច្ចប្រជុំនេះជជែកអ្វីជាគន្លឹះសំខាន់ឯដាមបាទអង្គការដែលរៀបចំកិច្ចប្រជុំនេះគឺធ្វើការជាមួយហើយទទួលបានការឧបត្ថម្ភពីសហភាពអឺរ៉ុបទាំងរដ្ឋសភាទាំងសភាអឺរ៉ុបទាំងគណៈកម្មាធិការដឹកនាំសហភាពអឺរ៉ុបទាំងមូលអញ្ចឹងជាវេទិកាមួយដ៏សំខាន់ដើម្បីលើកបញ្ហាដែលយើងជជែកគ្នាអបាញ់មិញនេះឲ្យសហភាពអឺរ៉ុបយល់កាន់តែច្បាស់ថាហ៊ុនសែនឥឡូវនេះជ្រុលក្បាលកំពើហើយអត់ថយក្រោយទេគាត់គឺសម្លាប់លទ្ធិប្រជាធិបតេយ្យហើយគាត់អត់ទុកលទ្ធភាពឲ្យលទ្ធិប្រជាធិបតេយ្យរស់ឡើងវិញទេពីមុនគេសង្ឃឹមថាក្រែងហ៊ុនសែនដឹងខ្លួនហ៊ុនសែនកែខ្លួនហ៊ុនសែនឲ្យលទ្ធិប្រជាធិបតេយ្យរស់ឡើងវិញយ៉ាងហោចណាស់ក៏បន្តិចម្ដងនេះមិនមែនទេមិនមែនត្រឹមតែមិនឲ្យលទ្ធិប្រជាធិបតេយ្យរស់ឡើងវិញទេគឺគាត់ជន់ពន្លិចការដែលមិនឲ្យគណៈបកភ្លើងទៀនដាក់បេក្ខជនឈរឈ្មោះនេះគឺជាការសម្លាប់លទ្ធិប្រជាធិបតេយ្យជាស្ថាពរបើធ្វើតាមតែអ្វីហ៊ុនសែនកំពុងតែធ្វើនេះគឺរលាយទាំងលទ្ធិប្រជាធិបតេយ្យរលាយទាំងប្រទេសកម្ពុជាដូច្នេះដំណាក់កាលនេះជាដំណាក់កាលផ្ដាច់ប្រត់ដើម្បីចាត់វិធានការទប់ស្កាត់ហ៊ុនសែនបាទអរគុណច្រើនឯកឧត្តមសំរងស៊ីបាទអរគុណចឹងជំរាបលាលោកសក្តិយា